Masam je kaya, masam je kaya. ប្រតិកម្មរបស់ជាប្រអុពជាប្រតាំងលោកគីលោកតាពុទ្ធបរិស័ទទាំងអស់ប្រកបប្រទេសសក្តិនៃសុខសក្តិនៃចម្រើនគ្រប់ប្រការសង្ឃប្រងមានបំណងផងប្រាថ្នាយ៉ាងណាយ៉ាងណាបានសម្រេចដោយសក្តិនៃប្រាថ្នាប្រាថ្នារបស់តកតឡាយប្រកាសគឺអាយុវណ្ណៈសុខៈផលៈបរិធានៈកំបីព្រះព្រះបៃហងសូមអនុមោទនា
Tạp. Nâng qua đôi phía nát cầm bấy, liệt liệt lại hòn, nâng xô mà nằm mô tình yêu.